ជម្រាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំសូមនិយាយអំពីទូរស័ព្ទទាំង5ប្រភេទដែលយើងអាចរកទិញបាននៅក្នុងឆ្នាំ2018នេះបាទអញ្ចឹងទូរស័ព្ទទាំង5នោះគឺមានតម្លៃក្រោម$250បាទនិយាយចំទៅគឺ$250ចុះក្រោមបាទអញ្ចឹងទូរស័ព្ទទាំងនោះគឺជាទូរស័ព្ទ mid range ជាទូរស័ព្ទគេហៅថា low budget អញ្ចឹងណាបាទអញ្ចឹងយើងប្រហែលជាมันអាចរំពឹងលើសពីអ្វីដែលយើងចំណាយនោះទេបាទប៉ុន្តែបើតាមការយល់ឃើញរបស់ខ្ញុំបើតាមកម្លាំងម៉ាស៊ីនរបស់វាដែលខ្ញុំឃើញចំពោះ spec របស់ទូរស័ព្ទនីមួយនោះខ្ញុំគិតថាយើងប្រកបជាអាចប្រើទូរស័ព្ទទាំងនោះដើម្បីធ្វើការលេងហ្គេមដើម្បីធ្វើការថតរូបដើម្បីធ្វើការមើលវីដេអូបាទបានល្អមួយល្មមបាទអញ្ចឹងវាមិនបានល្អ perfect អីណាណានោះទេប៉ុន្តែខ្ញុំគិតថាវាពិតជាទទួលយកបានចំពោះតម្លៃរបស់វាទូរស័ព្ទទាំង5ប្រភេទនេះគឺមានលក់នៅក្នុងហាងសុកលីphone shop បាទបើសិនជាបងប្អូនចាប់អារម្មណ៍អីបងប្អូនអាចទៅមើលនៅក្នុងហាងទាំងពីរសាខារបស់គាត់ដែលទីតាំងទី1មាននៅខាងលេខផ្សារថ្មីហើយនៅមួយទៀតគឺនៅតាមបណ្ដោយផ្លូវកម្ពុជាក្រោមឬក៏បងប្អូនអាចធ្វើការតាក់ទងតាមលេខទូរស័ព្ទដែលមាននៅលើវីដេអូដែលខ្ញុំបានសេនៅខាងលើនេះបាទបើសិនជាបងប្អូនចង់ឆែកតម្លៃទូរស័ព្ទទៀតបងប្អូនក៏អាចធ្វើការចូលទស្សនា website របស់គាត់ដែលមានគេហទំព័រដូចតទៅបាទ www.soklyphone.com អូខេអញ្ចឹងទូរស័ព្ទទី1ដែលខ្ញុំនិយាយថាល្អសម្រាប់តម្លៃក្រោម$250នេះដែលយើងអាចរកទិញបាននៅក្នុងឆ្នាំ2018នេះបាទអញ្ចឹងទី1គឺយើងមាន Asus Zenfone Mac Pro M1 បាទអញ្ចឹង Asus Zenfone Mac Pro M1 នេះវាត្រូវបានដំណើរការជាមួយនឹង Qualcomm Snapdragon 636ដែលមាន RAM 3G 4G ឬក៏ 6G ទៅតាម capacity memory ដែលយើងទិញបាទអញ្ចឹងទូរស័ព្ទមួយនេះក៏មានគេហៅថាបច្ចេកវិទ្យាអេក្រង់ Huawei ហ្នឹងគឺជាមួយនឹង IPS LCD ធម្មតាប៉ុន្តែវាមានកម្រិតបង្ហាញ Huawei ហ្នឹងគឺ Full HD Plus បាទអញ្ចឹងសម្រាប់តម្លៃវាគឺ$179អញ្ចឹងខ្ញុំគិតថាយើងបានស្នាប់ប្រាក់កាន់636បាទយើងបាន RAM 3ឬក៏4ឬក៏ 6G ទៅតាម capacity memory ដែលយើងទិញណាបាទហើយយើងក៏អាចថែម memory បានទៀតផងបាទអញ្ចឹងខ្ញុំគិតថា Asus Zenfone Mac Pro M1 មួយនេះក៏ជាជម្រើសមួយដ៏ល្អសម្រាប់យើងដែលយើងអាចធ្វើការរកទិញបាននៅក្នុងកម្រិតតម្លៃមួយទៀតបាទក្រោម$250បាទបាទអញ្ចឹងចំពោះ RAM 3G នឹងគឺតម្លៃវា$179ទេប៉ុន្តែបើសិនជាបងប្អូនចង់បាន RAM គេហៅថា 4G ឬក៏ 6G អីនោះបាទអញ្ចឹងតម្លៃវាបាទក៏នៅតែក្រោម$250ដែរហើយកម្លាំងថ្មរបស់វានឹងគឺកប់តែម្ដង4000mAh ណោះណាបាទអញ្ចឹងទៅយើងអាចប្រើប្រាស់ទូរស័ព្ទយើងមើលវីដេអូលេងហ្គេមអញ្ចឹងទៅវាមិនមែនជាបញ្ហាទេយើងអាចប្រើប្រាស់វាបានយូរអង្វែងបានល្អបាទមានន័យថាក្នុងករណីណាយើងចង់បានទូរស័ព្ទតែកាន់ថ្មល្អបាទអញ្ចឹង Asus Zenfone Mac Pro M1 មួយនេះខ្ញុំគិតថាវាជាជម្រើសល្អមែនទែនសម្រាប់តម្លៃប៉ុណ្ណេះបាទអញ្ចឹងកាមេរ៉ារបស់ទូរស័ព្ទ Asus Zenfone Mac Pro M1 មួយនេះបាទអញ្ចឹងយើងឃើញថាវាមានខុសគ្នាទៅតាម configuration របស់វាបាទអញ្ចឹងទៅលើ RAM 3G របស់វានឹងគឺមានទំហំ13 megapixel + 5 megapixel នៅផ្ទៃខាងក្រោយហើយខាងមុខរបស់វានឹងគឺមានទំហំ8 megapixel ដូចទៅនឹងស៊េរី 4G ឬក៏ 6G ហ្នឹងដែរបាទអញ្ចឹងចំពោះអាស៊េរី 4G ឬក៏ 6G ហ្នឹងចំពោះកាមេរ៉ារបស់វាគឺយើងឃើញថាមានទំហំ megapixel ដូចគ្នាបាទមាន16 + 5 megapixel បាទអញ្ចឹងខុសតែអាស៊េរី 3G កបាញ់ហ្នឹងទេដែលមានទំហំ13 megapixel + 5បាទអញ្ចឹងបន្តមកទៀតគឺយើងមាន Redmi Note 5 Pro Redmi Note 5 Pro គឺជាទូរស័ព្ទចេញពីក្រុមហ៊ុន Xiaomi បាទអញ្ចឹងទូរស័ព្ទមួយនេះពិតជាល្បីមែនទែនបាទហើយក៏យើងឃើញថាទូរស័ព្ទមួយនេះត្រូវបានបំពាក់ជាមួយនឹងកម្លាំងម៉ាស៊ីន Snapdragon 636ដូចគ្នាដែលមាន RAM 4G ឬក៏ 6G កបាញ់ផងដែរហើយវាក៏មានរុនសម្រាប់ធ្វើការ Time Memory បានទៀតផងបាទអញ្ចឹងចំពោះទំហំអេក្រង់របស់ Xiaomi Redmi Note 5 Pro មួយនេះយើងឃើញថាវាមានទំហំ6 inch ឯណោះជាមួយនឹងកម្រិតបង្ហាញរបស់វានឹងគឺ Full HD Plusដោយតំណាង Asus Zenfone Mac Pro M1 ចឹង Redmi Note 5 Pro មានកាមេរ៉ា12 megapixel + 5 megapixel ហើយកាមេរ៉ាខាងមុខរបស់វានឹងគឺមានទំហំ20 megapixel ណោះបាទអញ្ចឹងគឺច្រើនមែនទែនសម្រាប់បងប្អូនដែលចូលចិត្តថត selfie បាទអញ្ចឹង20 megapixel របស់វានៅពេលនេះខ្ញុំគិតថាវាល្អដែរ Xiaomi Redmi Note 5 Pro មួយនេះមានកម្លាំងថ្មរហូតដល់ទៅ4000mAh ណោះបាទដែលវាតូចជាង Asus Zenfone Mac Pro M1 1000mAh បាទអញ្ចឹងនៅលើ Asus Zenfone Mac Pro M1 បាទគឺមាន5000mAh មិននេះខ្ញុំនិយាយខុសថាវាមានទំហំ4000mAh បាទអញ្ចឹងយើងឃើញថាកម្លាំងថ្មរបស់វាក៏ធំដូចគ្នាដែរប៉ុន្តែវាធំខុសគ្នាតិចតួចអីទេណាបាទប៉ុន្តែអ្វីដែលសំខាន់ហ្នឹងគឺយើងមានកម្លាំងម៉ាស៊ីន Snapdragon 636ដែលជាកម្លាំងម៉ាស៊ីន mid range បាទធន់កណ្ដាលប៉ុន្តែម៉ាស៊ីនមួយនេះវាប្រកបខ្ញុំគិតថាវាប្រកបជាអាចលេងហ្គេមបានលេងបានណាវាមិនមែនថាអត់បានទេប៉ុន្តែគ្រាន់ថាយើង
លេងហ្គេមមិនសូវបានល្អតែប៉ុណ្ណឹងហើយវាមានទាំងបច្ចេកវិទ្យាសាក់លឿនផងដែរដែលយើងហៅថា fast charge ជាភាសាអង់គ្លេសបើវាមានទាំង bluetooth 5.0 វាមានទាំងបច្ចេកវិទ្យា fingerprint sensor វាមានទាំងគេហៅថាបច្ចេកវិទ្យាដោះសោដោយប្រើផ្នែកយើងក៏មានដែរណាអញ្ចឹងយើងគិតថាសម្រាប់តម្លៃវា$219ចំពោះ Xiaomi Redmi Note 5 Pro មួយនេះអញ្ចឹងខ្ញុំគិតថាវាពិតជាល្អមែនទែនបន្តមកទៀតគឺយើងមាន Nokia 6.1 ឆ្នាំ2018បាទអញ្ចឹងយើងហៅថា Nokia 6តែមកទៅបាទរីកូ Nokia 6បាទអញ្ចឹង Nokia 6មួយនេះមានទំហំអេក្រង់ 5.5 inch ជាមួយនឹងកម្រិតបង្ហាញព្រួយនឹង Full HD ដូចគ្នាខ្ញុំសូមបើកវងកញ្ចក់កន្លែងនេះតិចបងប្អូនដើម្បីបងប្អូនទាំងអស់គ្នាកាន់តែយល់តែម្ដងបាទអញ្ចឹង Full HD និង Full HD Plus នេះគឺតែមួយគត់ណាគ្រាន់ថាហេតុអ្វីបានជាពេលខ្លះយើងហៅថា Full HD Plus បាទគឺដោយសារតែ aspect ratio របស់អេក្រង់បាទអញ្ចឹងនៅលើ Asus Zenfone Mac Pro M1 នៅលើ Xiaomi Redmi Note 5 Pro នេះដោយសារអេក្រង់វារៀងខ្ពស់បាទអញ្ចឹងតើកាលណាខ្ពស់ទៅយើងដាក់1920 x 1080វាអត់កើតអញ្ចឹងគេមានតែដាក់តម្លើងអារយៈខ្ពស់វាណាតម្លើងអរយៈកម្ពស់វាអញ្ចឹងទៅអញ្ចឹងវាទៅជា Full HD Plus ប៉ុន្តែការបង្ហាញរបស់វាក៏នៅតែស្ថិតនៅក្នុងកម្រិត Full HD ដូចគ្នាបងប្អូនបាទអញ្ចឹង Full HD និង Full HD Plus នេះវាអត់មានអីខុសគ្នាទេហើយអ្វីបានជា Nokia 6 2018នេះមានកម្រិតបង្ហាញ Full HD Plus Full HD ទាំងគេបាទគឺដោយសារតែគេដាក់ Standard Aspect Ratio បាទ Aspect Ratio ហ្នឹងគឺយើងឃើញថាstandard aspect ratio របស់ទូរស័ព្ទយើងពីមុនមកហ្នឹងបាទគឺ 16:9 បាទអញ្ចឹងឥឡូវនេះនៅលើ Nokia 6 គេនៅតែប្រើ standard 16:9 អញ្ចឹងបាទអញ្ចឹង 16:9 ហ្នឹងគឺជា aspect ratio video របស់យើងជា aspect ratio video អេក្រង់របស់យើងនៅចាស់ៗពីមុនមកបាទអញ្ចឹងទៅកាលណាយើងមើលវីដេអូទៅជាមួយនឹង aspect ratio 16:9 ហ្នឹងវាពេញអេក្រង់ផ្លុកវាពេញអេក្រង់តែម្ដងបាទប៉ុន្តែបើសិនជាបងប្អូនមើលវីដេអូជាមួយនឹងទូរស័ព្ទដែលមានកម្រិតបង្ហាញរហូតដល់ Full HD Plus ប៉ុន្តែវាប្រើ aspect ratio ថ្មីដូចជា 19.9 19:9អញ្ចឹងទៅបាទអញ្ចឹងពេលនេះយើងអាចមើលវីដេអូពេញអីទេបាទវាពេញដែរលោកប្រាប់តែបងប្អូនធ្វើការ Zoom ឬក៏យ៉ាងមិនអញ្ចឹងទៅណាដូចជា Samsung គេមាន software គេដើម្បីធ្វើការពង្រីកវីដេអូអញ្ចឹងទៅបាទអញ្ចឹង standard របស់យើងហ្នឹងគឺយើងមាន 16:9 ពីមុនមកបាទអញ្ចឹងឥឡូវហ្នឹងទូរស័ព្ទគេចេះតែបង្កើតមក18:9 18:5អញ្ចឹងទៅបាទអញ្ចឹងចំពោះ Full HD Plus និង Full HD ហ្នឹងសរុបមកគឺវាតែមួយទេបងប្អូនបាទអញ្ចឹងចំពោះកាមេរ៉ារបស់ Nokia 6.11 នេះមានទំហំ16 megapixel នៅផ្ទៃខាងក្រោយបាទគឺមានតែមួយទេអត់មានកាមេរ៉ា Plus 2ដូចទៅនឹង Asus Zenfone Mac Pro M1 ឬក៏ Xiaomi Redmi Note 5 Pro ទេហើយខាងមុខរបស់វានឹងគឺមានទំហំ8 megapixel ហើយកម្លាំងថ្មរបស់ Nokia 6.1 ឆ្នាំ2018នេះបាទវាមានត្រឹមតែ3000 mAh តែប៉ុណ្ណោះបាទវាមានទាំងបច្ចេកវិទ្យាសាក់លឿនវាមានទាំង Face Unlock វាមានទាំង Fingerprint Sensor បាទដូចទៅនឹងទូរស័ព្ទដែលខ្ញុំរៀបរាប់ពីលើមិញចឹងណា Asus Zenfone Mac Pro M1 ហើយជាមួយនឹង Redmi Note 5 Pro ចឹងដែរបាទអញ្ចឹងចំពោះតម្លៃរបស់ Nokia 6.1 ឆ្នាំ2018នេះបាទអញ្ចឹងយើងឃើញថាវាតម្លៃខ្ពស់ជាង Asus Zenfone Mac Pro M1 តិចឬក៏ខ្ពស់ជាង Xiaomi Redmi Note 5 Pro តិចដែលវាមានតម្លៃរហូតដល់ទៅ$249តែយ៉ាងណាក៏វានៅតែក្រៅ$250ដែរទី4គឺយើងមាន Huawei Y9 បាទអញ្ចឹងទូរស័ព្ទមួយនេះក៏មានទំហំអេក្រង់6អ៊ីងដែរគឺធំជាមួយនឹងកម្រិតបង្ហាញរបស់វានឹង Full HD Plus ដូចទៅនឹងAsus Zenfone Mac Pro M1 ឬក៏ Xiaomi Redmi Note 5 Pro ចឹងដែរបងប្អូនបាទប៉ុន្តែកម្លាំងម៉ាស៊ីនរបស់វានៅពេលនេះគឺវាប្រើខុសពីទូរស័ព្ទទាំងប្រមាណដែលខ្ញុំនិយាយពីខាងលើមកនេះបាទអញ្ចឹង Huawei គេមានកម្លាំងម៉ាស៊ីនរបស់គាត់ផ្ទាល់គឺក្នុងនេះគាត់ប្រើ Kirin Kirin 659ទៅលើស៊េរី Y1 នេះណាបាទគឺ Y9 នេះបាទហើយវាក៏មាន RAM ត្រឹមតែ 3G ឬក៏ 4G តែប៉ុណ្ណោះវាអត់មានអា RAM 6G ដូចទៅនឹងXiaomi Redmi Note 5 Pro ឬក៏ Asus Zenfone Mac Pro M1 នោះទេបាទប៉ុន្តែវាមាន capacity memory របស់វាហ្នឹងគឺចាប់ពី 32GB រហូតដល់ទៅ 128GB ឯណោះហើយយើងក៏អាចថែម memory បានទៀតផងចំពោះស៊េរី Y9 មួយនេះ Huawei Y9 មួយនេះមានចំណុចពិសេសជាជាងទូរស័ព្ទដែលខ្ញុំនិយាយពីខាងលើអំបញ្ញមិញនេះគឺត្រង់ថាកាមេរ៉ារបស់វាមាន4គ្រាប់តែម្ដងបាទអញ្ចឹង2គ្រាប់នៅខាងមុខ2គ្រាប់នៅខាងក្រោយបាទអញ្ចឹងកាមេរ៉ា2គ្រាប់របស់វានៅខាងក្រោយហ្នឹងគឺមានទំហំ16បូកនឹង2មេហ្គាពិកសែលហើយខាងមុខហ្នឹងគឺមានទំហំ13បូកនឹង2មេហ្គាពិកសែលដូចគ្នាចំពោះកម្លាំងថ្មរបស់ Huawei Y9 មួយនេះមានទំហំរហូតដល់ទៅ4000 mAh ណោះប៉ុន្តែខ្ញុំឃើញថាវាអត់មានបច្ចេកវិទ្យាសាក់លឿនដូចទៅនឹងទូរស័ព្ទខាងលើនោះទេបាទអញ្ចឹងចំពោះតម្លៃរបស់
Huawei Y9 មួយនេះបាទគឺមានតម្លៃរបស់វានឹងត្រឹមតែ$229បាទថា230ចុះណាបាទអញ្ចឹងបន្តមកទៀតទី5គឺជាទូរស័ព្ទចុងក្រោយដែលទើបតែចេញថ្មីថ្មីនេះបាទអញ្ចឹងទូរស័ព្ទមួយនេះមាន2ប្រភេទបងប្អូនគឺខ្ញុំនិយាយចំពោះ Xiaomi តដែលបាទគឺ Xiaomi Mi A2 ឬក៏ Mi A2 Lite បាទអញ្ចឹងក្នុងនោះយើងឃើញថាដោយសារតែ Xiaomi Mi A2 នេះចែកចេញជា2ប្រភេទបាទយើងឃើញថាមានXiaomi Mi A2 ធម្មតាហើយនិង Xiaomi Mi A2 Lite បាទអញ្ចឹងខ្ញុំមិនសុំនិយាយអំពី Xiaomi Mi A2 ទេខ្ញុំសុំនិយាយតែចំពោះ Xiaomi Mi A2 Lite តែមួយគត់គឺដោយសារតែវាមានតម្លៃក្រោម$250បាទអញ្ចឹង Xiaomi Mi A2 Lite មួយនេះមានទំហំអេក្រង់ 5.8 inch ជាមួយនឹងកម្រិតបង្ហាញពន្លឺនឹង Full HD+ ដែរ Xiaomi Mi A2 Lite មួយនេះវាត្រូវបានរត់ជាមួយនឹងកម្លាំងម៉ាស៊ីនរបស់ Qualcomm Snapdragon 625បាទដែលមាន RAM 3GB ឬក៏ 4GB ហើយក៏មាន memory ក្នុងម៉ាស៊ីនពន្លឺនឹងចាប់ពី 32GB រហូតដល់ទៅ 64GB ផងដែរហើយយើងក៏អាចថែម memory បានទៀតផងបើសិនជាបងប្អូនចង់បាន memory កាន់តែច្រើនចំពោះ camera របស់ Xiaomi Mi A2 Lite មួយនេះមានទំហំ 12 megapixel បូកនឹង 5 megapixel ហើយ camera ខាងមុខរបស់វានឹងគឺមានត្រឹមតែ5 megapixel តែប៉ុណ្ណោះបើសិនយើងធៀបជាមួយនឹងទូរស័ព្ទដែលខ្ញុំនិយាយពីខាងលើអំបញ្ញមិញនេះបាទអញ្ចឹងយើងឃើញថាវារៀងទៀបជាងគេបន្តិចហើយចំពោះកម្លាំងថ្មរបស់ Xiaomi Mi A2 Lite មួយនេះមានទំហំរហូតដល់ទៅ4000 mAh ណោះបាទហើយវាក៏មានទាំងបច្ចេកវិទ្យាសាកលឿនវាមានទាំង fingerprint sensor វាមានទាំង fast charge ដូចដែលខ្ញុំនិយាយមិញអញ្ចឹងណាហើយវាមានទាំងបច្ចេកវិទ្យាគេហៅថា face unlock គេដែរបាទអញ្ចឹងទាំងនេះគឺជាទូរស័ព្ទដែលខ្ញុំនិយាយថាទូរស័ព្ទទាំង5ដែលយើងអាចរកទិញបាននៅក្នុងឆ្នាំ2018នេះបាទដែលមានតម្លៃក្រោម$250បាទអញ្ចឹងចង់ប្រាប់អ្នកទាំងអស់គ្នាថាទូរស័ព្ទទាំងនេះគឺជាទូរស័ព្ទ low budget ទេបងប្អូនបាទវាមិនមែនជា mid range អីទេបាទ mid range ពេលខ្លះក៏វាគ្រាន់បើជាហ្នឹងដែរណាគេបំពាក់កម្លាំងម៉ាស៊ីនមកល្មមអញ្ចឹងទៅបាទអញ្ចឹង636 630 625អីនេះក៏វាស្ថិតនៅក្រោម mid range ទៀតណាបាទអញ្ចឹងទូរស័ព្ទទាំងនេះគឺជាទូរស័ព្ទដែលមានតម្លៃធូរៗថ្លៃប៉ុន្តែខ្ញុំជឿថាយើងពិតជាអាចលេងហ្គេមបានយើងពិតជាអាចថតរូបបានមកល្អយើងពិតជាអាចមើលវីដេអូបានមកសប្បាយបាទអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តបាទអញ្ចឹងនេះគឺជាវីដេអូរបស់ខ្ញុំនៅថ្ងៃនេះបាទអញ្ចឹងពេលនេះខ្ញុំគិតជម្រាបលាបងប្អូនប៉ុណ្ណឹងសិនបាយបាយ